ន្ទាប់ពីខ្ញុំបានឃើញភាពលំបាករបស់លោកតាស៊ីក្លូខ្ញុំក៏បានធ្វើបទនេះឡើងដែលគាត់ជាមនុស្សចាស់ខ្សោយកម្លាំងហើយត្រូវធ្វើការយ៉ាងហត់សម្រាប់យ៉ាងវេទនាខ្ញុំក៏មានអារម្មណ៍ថាអូជួយលោកតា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 ស៊ីក្លូអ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 ូជួយលោកតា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 ស៊ីក្លូតាសម្រាប់មើលទៅលំបាក់នៅលើសិក្លូអូអូអពុទ្ធតតារងាយ៉ាងណាតាអើខ្លួនចាស់កំឡុងសើចតែតាគាត់នៅមិនបណ្ដោយធាក់ទៅមុខទៅក្រោយទៅឆ្វេងទៅស្ដាំគ្រប់ទីកន្លែងមើលទៅវេទនាគួរឲ្យអាណិតឲ្យគេឲ្យឯងចៅស្រែកច្រៀងក្រែកក្រែកក្រែកបានរំលែកទុកឃើញពួកគាត់ចាស់ជរាខ្ញុំវេទនាចាស់ជីវភាពទីតាន់មកខំឲ្យគាត់ធ្លាក់ដល់ស៊ីក្លូអូអូអូជួយលោកតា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 ស៊ីក្លូអូអូខ្ញុំសូមជម្រាបដល់បងប្អូនសន្តានទៀតថាពួកខ្ញុំមិនមែនជាទេវតាឬមួយក៏ទេវតាគ្រាន់តែខ្ញុំពិបាកព្រៃពេកមានចិត្តចង់ជួយក្រែងលោកបានមួយដល់ដប់លោកតាហើយជួយតាមកម្លាំងយើងជួយតាមសទ្ធាយើងជួយតាមពេលវេលាដែលយើងគ្រប់គ្នាអាចធ្វើទៅបានសង្ឃឹមថាចៅធ្វើនេះជួយឲ្យតាបានស្រាក់ស្រាក់ដៃប្រឹងកាច់ជើងប្រឹងធាក់ញៀសសស្រាក់មកកាក់ពីកាក់តាខំប្រឹងឡើងបងសរសៃវិញប្រាក់លោកតាអើយចៅខ្លប់សិនណាចៅខ្លប់សិនណាបើចៅមានឱកាសចៅនឹងជួយតាឲ្យមានក្តីសុខរហូតលោកតាអើយចៅខ្លប់សិនណាចៅខ្លប់សិនណាបើចៅមានឱកាស